ការចកអណ្ដើកដាំជុំវិញផ្ទះភ្លៀងមោតាមមេ2មេផ្កាលសកបោះទៀតហើយម៉ាអំបូនអើយមកវាក់មុនកាត់អស់មិនសាយដល់ពេលតាមវាក់នេះណាលសកបោះសក្បាញ់ទៀតហើយអ្វីដែលធ្វើមហូបចង្អញជាមួយផ្កាចកអណ្ដើកជាងគេនេះឆាជាមួយសាច់គោយរុំតួអោយមកពិនលើ10អីចោលម៉ាអំបូនរសជាតិរបស់វាគេថាឈ្ងុយឈ្ងប់ក្អូបទ្រុបយ៉ាងណាថាមិនត្រូវទេវាខ្ទិះខ្ទិះហើយណាមួយក៏សាច់គោរបស់យើងផុយផុយផងនោះរសជាតិយរុំតួហូបម្ដងចាំ10ជាតិណាអំបូននិយាយលេងទេបើថាចង្អញមានទេណាហើយសម្រាប់ការចកអណ្ដើកទៅខ្ញុំនិយាយណែដាំតាកវែលផ្ទះអោយតាភ្លៀងធ្លាក់មកម្ដងយោទៅណាអស់មើលទូលសស្គូសកបោះប្រតែរដូវកាលនេះរដូវកាលការចកអណ្ដើកដែរបើថារដូវកាលផ្សេងផ្សេងដូចខែកដឹកខែចែកខែអីមិនទាន់មានទេតែចូលដល់ខែវស្សាខែ6ខែ7អីចាប់ដើមមកហើយគេថាលសកបោះសក្បាញ់មកលើភ្នំវិញសម្បូរជាងនេះទៀតបើថានោះតាមផ្ទះតាមអីអញ្ចឹងក៏មិនសូវជាមានទេមានមិនសូវជាមានទេមានតែផ្ទះខ្ញុំមួយណែព្រោះខ្ញុំយកមកដាំចាំបាច់ជាសូវហត់ឡើងភ្នំឡើងអីទេណាមួយដាំការចកអណ្ដើកនេះល្អម្យ៉ាងដែរម៉ែបងប្អូនក្លិនរបស់វាប្រហើជាមោពេលតែយើងនោះផ្ទះនោះអីជាពិសេសអាធ្លាក់ភ្លេងមោកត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 ដល់ពេលតែយើងក្អូបក្លិនការចកអណ្ដើកទៀតណាស្រស់ស្រាយយកតែមានទៀតអីយារុំតូននេះដើរជីកយោជីកយោដូចតែយើងមានអាកំបិតមុខវិញអញ្ចឹងក៏ស្រួលយ៉ាងហើយក្រាដាក់មកខ្លុចទូក៏មោផ្លុតបើថាយើងមានអាកំបិតមិនមុតឬមួយកំបិតខ្លីមិនស្រួយមិនអីអានោះដាក់ទូយ៉ាវិញទីយារុំតូវាច្រត់យ៉ាអីចុះបងប្អូននៅឆ្នាំហើយនេះគឺយើងថាបានលកំពីកំពីងឯងក៏អូបណ្ដើហើយព្រោះមកមុខនេះតែយើងបានយកទៅហូបជាមួយនឹងឆាសាច់គោព្រោះរៀងផ្លែកតិចបងប្អូនរត់ដល់ខ្ញុំធ្លាប់តែស្លប់ប្រហើស្លោះខ្ទិះញ៉ាំណាក៏ហូបនឹងលក់ជាមួយបុកទឹកគ្រឿងអីទៅតែម្សៅយើងយកជាមួយឆាសាច់គោយើងយកទៅឆាជាមួយសាច់គោហើយដាក់ជាមួយនឹងធ្លោបបន្តិចបន្តិចរុំតូរសជាតិរបស់វាដបេះអោយ100លើ10ទៅតែខ្ញុំនិយាយមកប៉ុនលើ10ច្រឡំហើយយើងមានស្ករមានប៊ីចេងមានទឹកត្រីមានខ្ទិះច្រាំហើយមានសាច់គោបន្ថែមធ្លើបបន្តិចបន្ថែមជាមួយនឹងផ្កាចកអណ្ដើកដែលយើងទៅបេះហើយថ្មីថ្ងៃនេះបញ្ចូលលក្ខណៈថាដូចអាចារ្យស្រីអញ្ចឹងណាបងប្អូនហើយសម្រាប់សាច់គោនេះយើងលាងទឹកលាងអីវាស្អាតទូហាន់វាធ្វើមិនខ្មិចបានតែស្ដើងព្រោះត្រូវការឆាវាតាមកលមុំមកស្លប់ណែងបាច់ជាហាន់ឲ្យក្រាស់ហូបទៅវាស្វិតអីវិញទេណាមួយគឺយើងទិញបានអាសាច់គោផុយលេខ1អញ្ចឹងបងប្អូនក៏តលាកបတ်ទូក៏ខ្វល់ក៏ថាមើលទូក៏ពឿវានឹងសនំយ៉ាងហើយយើងរំទូធ្លើមនេះក៏ល្អទៀតឆាដាក់ធ្លើមមកលមុំហូបទូវាខ្ទិះក្រឹបណាមួយវាត្រូវជាមួយនឹងអាកាសធាតុក៏ថាភ្លៀងយ៉ាងហើយបើថាមិនភ្លៀងក៏ចកអណ្ដើកយើងមិនដោះដែលយូរគេតែភ្លៀងចេះបានចកអណ្ដើកដោះហើយយើងបានឆាជាមួយសាច់គោសម្រាប់ការចកអណ្ដើកក៏យើងបេះវាអស់ថាសម្បកវាក៏មិនមានសមីសម៉ាងអញ្ចឹងបងប្អូនលាងទឹកលាងអីមកស្អាតទូនោះហូបទូដឹងតែចង្អញ 100% ហើយយើងរុំទូកន្សត់យ៉ាងណាកំពុងតែធ្វើមកជួយគ្នាឡាខ្ញុំហៅបងប្អូនបានស្ដាប់ប្រកាសជាដឹងអីនេះកូនកំមេងរត់មកជួយលើកតែកំអីគ្មានទិនទេសើមខ្ទេចខ្ទីសាច់គូសាច់អីក៏ថាដាក់សើមពុលរីកទុលនេះហើយបន្ទាប់ពីយើងមើលទូក៏រេកមេករៀងបានតែមកសន្ទុះហើយមានជារៀងអីប្រហែលទេវានោះប៉ែប៉ោថាមិនទិនដាច់គ្រឹបអីចាំបងប្អូនព្រោះក៏ថាប៉ែប៉ោវើតាល្ងាចនេះមកចាំឲ្យដាច់គ្រឹបដល់យប់ជើដឹងគឺបានថតបរិហាញ់ពុកម៉ែអំប្អូនចុះឯងតែធ្វើទាំងលឹមស្រីពាកមុខពាកអីការពាកខ្លះទូព្រោះដាសាយមិនទាន់បាត់ផងអានេះយើងលាងទឹកលាងអីឲ្យបានស្អាតមកទឹកពីទឹកទៅបឹកទៅពីយើងលាងផ្កាចកអណ្ដើកហើយអីហើយដល់វាយើងមកឆាជាមួយសាច់គោម្ដងព្រោះការឆានេះផុតនេះម៉ែអំប្អូនយករុំទូលឿនជាងរត់ភ្លើងស៊ីនកនសែនរបស់ជប៉ុនទៀតអីយើងដាក់ខ្លាញ់ឲ្យក្ដៅញាវទៅលាកខ្ទឹមចូលទូគោចុះគោឡើងថាឈ្ងុយ4 10 20ទូ30ភូមិមិនសួយនេះឈ្ងុយដល់លំពេញដល់មកតាមតបែនស្វាយជែកអីនោះហើយយើងដាក់សាច់គោនឹងធ្លើមចូលទូព្រក់ឆាត្រឡប់ចុះត្រឡប់ឡើងបាច់ជាឆ្អិនប្រមាណទេយើងដាក់គ្រឿងដាក់គ្រួចូលហើយទូមានទឹកត្រីក៏ដាក់មកលមុំមកហើយបើសិនណាយើងស្ទើប្រៃគេយើងបន្ថែមក្រួយទូហើយស្ថែមស្កប៊ីជែងអីយើងរំ
ទូតែ3មុខនេះទេឆ្ងាញ់យូរតណាអស់មែនអងប្អូនបាច់ជាគ្រឿងគ្រួអីច្រើនទេតលាកចូលការចောက်អណ្ដើកព្រួកថាក្អូបទ្រុបយីរុំទូអាផ្កាចောက်អណ្ដើកនៅនោះស្រស់ស្រស់វាក្អូបតាត្រឹម 70-80% ទេដល់ពេលតែឆ្អិន 150% មែនអងប្អូនអើយឈ្មោះយ៉ាយ៉ាងណាដាក់ចូលមួយម៉ាត់ទូក្អូបទ្រុបពេញក្អូបមិនតែបណ្ដោយនៅពុកមែនអងប្អូនកំភ្លេចអសោះប៉ុន្តែខែនេះបើហេតុចាប់ដើមអស់ហើយវានោះមួយមួយនោះផ្ទះខ្ញុំនេះដល់ពេលនោះផ្សារនោះអីអលលីនោះលើភ្នំក្រឹតទៅអស់ទៀតចៃពុកម៉ែអំប្អូនចាំហូបឆ្នាំក្រោយក៏បានដែរបងប្អូនទាំងអស់គ្នានេះឆាចောက်អណ្ដើករបស់យើងហើយបើនិយាយពីរឿងទេសភាពនិយាយពីរឿងពីក្រោយភ្លេងតតិតតចូលចានទៀតអូយ៉ាយ៉ាគេថាបើនិយាយពីរឿងរសជាតិអូម៉ែអំប្អូនអើយឈ្ងុយឆ្ងប់និយាយបើវាឈ្ងុយងាប់ទៀតមិនអាចបើយ៉ាបានបើមិនដែលរឿងចងាញ់វិញអុយលេខ1ហៅជាក្លិន100ភូមិដាក់មិនខ្លាំអាពុកពុកបានគេចងាញ់ណាយកកណាក់តាក្អួនក្អៅក្អូបទ្រុបបងខ្ញុំព្រាបទឹមខ្ញុំថាជាមួយប្រឡែប្រឡប់ផ្សេងផ្សេងចាញ់ការចောက်អណ្ដើកដាច់មកបងប្អូនដាក់ទូវាខ្ទិះវាក៏អូបវាឈ្ងុយអីត្រូវគ្នាតែបណ្ដោយណាញ៉ែរុំសាច់គោអេកគេនស្កាប់ការចောက်អណ្ដើកហូបសាច់ឆ្ងាញ់ដាក់ដងពីផ្កា3ផ្កាចាំដោយទៅអង្សាតាវិជាតិគឺសំដែកគួរអីគេថាសុំចាញ់កោអណ្ដឹងណាបងប្អូនដាក់មកអាយមកប៉ុនលើ100អាជាតិដូចតែមែនទេហូបបណ្ដើជាពិសេសទឹកភ្លេងស្រក់មកតក់តក់ចាយវាលាយឡំជាមួយអាទេសភាពចាយអានវាចងាញ់ខ្លាំងបងប្អូនយើងថតផងរត់ផងគុនក៏មានជួយកាន់រត់ទៅពេញណាពេញណី
តែវីដេអូយើងក៏មានតែប៉ុណ្ណេះទេអរគុណពុកម៉ែអបអូនតាមដានទស្សនាវីដេអូតាមប្រដំរហូតចប់ជម្រាបលាបាយបាយលើអស់បងអ្នកថតហើយ